បាទសូមអរគុណហើយសូមជម្រាបសួរលោកសុផាតសាជាថ្មីសូមជម្រាបសួរប្រិយមិត្តតាមដានស្ដាប់កម្មវិធី Hello VOA ផងដែរព្រឹត្តិការណ៍ដែលយើងឃើញនៃការប្រជុំនេះគឺជាការវិវត្តមួយចំពោះខ្ញុំទៅមុខបន្តែតាក់ទងរឿងកោជបគឺចំពោះខ្ញុំកិច្ចព្រមព្រៀងថ្ងៃទី 22 ខែ7នេះគឺអ្វីដែលយើងបានឃើញគឺកិច្ចព្រមព្រៀងនេះជាស្មារតីនយោបាយការព្រមព្រៀងមួយដែលមានខ្លឹមសារលក្ខណៈនយោបាយកិច្ចព្រមព្រៀងដែលមានសរសេរប្រហែលជាមួយទំព័
นี่คือเชิงไว้มวยยังตามนานจากออกเรียบ้างบ่ในปีนี้ยังมีปริมาณมือรุกมันแต่หมดหนึ่งในยิมจองกว่าลูกอาจสังขัยปนติกปียังดูชนะตามแต่ลูกทากคลำซานี่คือการพลักโดราชนาสมปอนดักน้อมคลาในขนมรัตเพียได้ยังคืนทองเป็นกันหรอทำไมเนี่ยสำหรับลูกคือจมพัวได้ทับพรำฉน้ำน้องนิติกาติพรำนี่ลูกกระทาปะมันตอนลูกฮะโดยจะเหมือนตอนมีนเพียบประกอบทานของอาจมีนดิทาอติปุลของการพลับโดประสิทธิภาพในรัฐสภาของเราบัสันจะยังมือมันแทนคือไว้แต่กิจมีนกิจพรมเพียงคือกิจตูนตีอติฮอกอนุปเทียนตีมวยคือบานแต่ขณะปะสังคุชีอนุปเทียนบานนี้แต่ปเทียนในรัฐสภาบานแต่ขณะปะประชาชนอนุปเทียนตีปีบานแต่ขณะปะประชาชนอติฮอกนั่นคือจะยังมือปิดตูนตีนั่นคืองี้สูรปัญไทสมนุสูรตาอะไรยังมือมันแทนจะใส่มันแทนตาอนุปเทียนตีมวยนั่นมีอำนาจไอ้แต่จะใส่สมจำหลายท่าเนเปิลเลยยังมือปิดบอลเชียร์เตะขนมในรัฐสภาเนเปิลปัจจุบันนี่คืออำนาจคือมีแต่ปีแต่สำหรับอนุประเทศที่มวยคืออำนาจที่มวยคือเชียร์สมาชิกมวยรูปขนมจำนำสมาชิกดับใบรูปในคณะกรรมการจันทร์ไทยปัจจัยสมาชิกดับใบรูปในคณะกรรมการจันทร์ไทยในรัฐสภาได้จิตตูอังมีอำนาจเปิดประกาศนู้คือคณะปัสครูจิตมีแต่ประมวยรูปคณะปัปปิชชนมีประเปิลรูปบ้านในคณะปัปปิชชนเชียร์เนี่ยครบระดับเดิมอำนาจมวยนี่สถาบันมวยนี่จังดำเนินที่สมโตอนุประเทศที่มวยคือขวัญตะเมียนเชียร์สำเร็จมวยขนมคณะกรรมการจันทร์ไทยแต่ปนุขนมจำนำสำเร็จนับใบที่ปีนำนายในอนุประเทศที่มุ้ยคือนับเป็นได้ประเทศชื่อหรือมวยประเทศวัตถมิ่นบัสนจังมันในอนุประเทศที่มุ้ยนับเป็นได้ประเทศวัตถมิ่นคืออันนี้นำนายต่อสักคือบันไตองคุยหอมอมจมูกหนึ่งประเทศได้จังบัสนจะก่อจังมันนายต่อละบอลน้อยเอาประเทศวัตถมิ่นปัจจัยจะเรื่องมวยได้จะเมื่อที่จะรูปมุนคือบันในจะก่อขึ้นนำนายเจ้บัสนจะโครงการการในโครงสมาร์ทในบัตในการปรุงเพียงนี้ได้คือบรรจาถัดเถิดแต่กายบอลชีวิตขนมจังสมนุสุตตากายฟื้นมิดเฮยหนึ่งเมียนกายตามหนึ่งเมียนกายปรุงเปลี่ยนคณิตเต้ขนมกากายนั้นฟื้นมิดเอาตัวหนึ่งที่ในขณะปะประชังไอปกูดไปเจนในขนมรสพีปิงลิงอันนี้คือจีกันลืมมวยเด็กไปบ้านมันแต่ในปัจจุบันนี้คืออัตตอนเมียนกาแต่เจนลมอัดแต่เลือกากายปลายบอลชีวิตขนมในรสพีเต้ให้บดรามนาบอลชีวิตขนมเหมือนกายตัวหนึ่งที่หนึ่งอ่อนนั้นคืออัตสำคัญมาบ่ามุ่งหนึ่งไปพิสานไทม์ปีสมนุนในบ้านในปีนี้ยังมีปรายมันไม่รู้คือใส่ม้อมเมื่อปีพนมเปญบ่าสมเจอให้สมสู่แต่มาดองบ่าสมบ่าสมเจอสมเจอไหมจ้ะจ้ะตามต้นอุปกรณ์เรียกฉันว่าอย่างเองเมียนการยกดังมีปัญหาเพียอีนั่งจังแต่ตามอุปกรณ์จังบางยกดังขาดขาดได้จังโดยแต่ดำทางกับปะสุขเกียรติเนี่ยทางไปไกลยังเต้ยกับทางเกณฑ์หนึ่งเมียนจุดหนึ่งดาวสู่หนึ่งสุขเกียรติหนึ่งอาจก็หาทางดำน้ำดีกับปะสุขเกียรติที่หาหลายสินทรัพย์หนึ่งยังนั้นคือกับปะสุขเกียรติการลดน้ำหนึ่งจังให้เราเกิดปูฐานนั้นมีสถิติจังแต่กับปะสุขเกียรตินั้นยังมันตอนเคยเก่งระดับพอลไอ้คนใต้หรือผู้กระทำคือกับปะสุขเกียรติลดน้ำมีหรือไม่ก็กระทำเด็กเรียนติดน้องเรียนกายอย่างนี้คือที่เด็กทางไอ้เด็กบ้านนอกทางเหมือนนั่งขณะปะด้วยเจริญใจด้วยเจริญหัวด้วยเจริญไอ้จะลองไอ้จุนแต่บ้านเองเท่านั้นคือจะละไอ้จะละบางทางค่ะกระปะที่จุนนั่งปัดอาจจะลบยืนลงเลยเด็กท่าติดเด็กท่าติดจันยาไอ้กับที่หันยันนะจันนั่งเลยจังเราตู้คือเย็บปีปัญหานั้นข้าวให้มือเจ็บโดยจ่าให้คณะปัจจุบันที่การทานแจกมันอาจใจบานยังอาจใจบานตีจมรุบานเตยังการอาจใจบานนะครับครั้งเตยคณะปัจจุบันจะเล็กลางจังจ่าให้ได้ยาดื่มเหลือแล้วการใส่ใจบานอยู่ทางด้านตลาดการหรือไอ้ซึ่งอุปกรณ์ตัดใจที่มันยังเคยดักตัดใจนั้นมันจะทำอยู่บ้างครั้งที่ก็ไม่ต้องหนักปัจจุบันก็มันดักโจยบ่าจ้าบ่สมเนี่ยก็นั่งปูเอาไปบ่สมอ่อนคุณคือสมินสมนัวตามปฏิสมนัวจะจานปฏิโดยจะหาใบโดยจะสังขัยมากคือเรื่องอติปุลบอกขณะปะประช่างลงไปได้กวาดโจลของสเพียนั่งแต่กวาดอาจกลายแปลบานไว้กล้าให้ยิ้มขอจงชอบสมนัวบอกไปมาตามเฟซบุ๊กของได้ได้เสดียงคืนนี้คือท่าตั้งปีนิติกาตีมุ้ยเราดอนนิติกาตีปรามนี่ตากาโจลหรือบอกคณะปะสังกุจีดได้โดยทำเมียนอาสนะโทดาฮาสพรามในขนมปีนี้ตาอาจพลับโดหรือเบียบเทอร์กาหนึ่งวัปทอในขนมรัฐสภีนั่งขนมกรมรัฐนาได้บ่าลูกอาจช่วยประโยชน์ติบ่า
ខ្ញុំសូមអរគុណកញ្ញាស្រីមុំបានសួរនៅសំណួរសំខាន់នេះខ្ញុំមិនទាន់បាននិយាយថាខ្ញុំអត់មានជំនឿទេខ្ញុំថាតើគណៈបកសង្គ្រោះជាតិមានប្រសិទ្ធភាពក្នុងការឆ្លេចសួរកោះហៅរដ្ឋាភិបាលបានឬមួយមិនបានតាក់ទងរឿងការកែតម្រង់បទបញ្ជាផ្ទៃក្នុងនៃរដ្ឋសភាប៉ុន្តែបើសិនយើងមើលពីបទបញ្ជាផ្ទៃក្នុងនៅពេលបច្ចុប្បន្ននេះខ្ញុំគ្រាន់តែលើកឧទាហរណ៍មួយដ៏តូចនៃបទបញ្ជាផ្ទៃក្នុងពេលបច្ចុប្បន្នអំណាចទាំងអស់នៃបទបញ្ជាផ្ទៃក្នុងពេលបច្ចុប្បន្ននេះផ្ដល់ទៅឲ្យប្រធានសភាអគ្គលេខាធិការដ្ឋាននៃរដ្ឋសភាទាំងមូលឆ្លើយតបជាមួយនឹងប្រធានសភាមិនមែនឆ្លើយតបទៅសភាពេញអង្គឬមួយទៅគណៈកម្មការទេគឺឆ្លើយតបទៅប្រធានសភាឯកសារទាំងស្រុងនៃរដ្ឋសភាគឺមិនត្រូវបើកចំហជាសាធារណៈទេលើកលែងតែអនុញ្ញាតដោយប្រធានសភាអញ្ចឹងបើសិនយើងមើលពីខ្លឹមសារទាំងឡាយនេះដូចខ្ញុំថាអញ្ចឹងលើកលែងតែអនុប្រធានទី1បន់ស្រន់ឲ្យប្រធានសភាគាត់អវិតអវត្តមាននៅក្នុងសភាទើបគាត់ចាប់ផ្ដើមមានឥទ្ធិពលខ្លះប៉ុន្តែដោយសារអំណាចទាំងអស់ប្រមូលផ្ដុំទៅប្រធានសភាហើយនឹងគណៈកម្មការចន្ទ្រៃដូចខ្ញុំថាអញ្ចឹងគឺមាន2តួអង្គហ្នឹងគឺដែលសំខាន់បំផុតប្រធានសភាគឺគណៈហើយនឹងគណៈកម្មការចន្ទ្រៃប្រធានសភាជាសម្ដេចហេងសំរិនមកពីគណៈបព្វប្រជាជនកម្ពុជាគណៈកម្មការចន្ទ្រៃមាន13រូបគឺ7រូបដែលភាគច្រើនមានមកពីគណៈបព្វប្រជាជនអញ្ចឹងគណៈបព្វប្រជាជននៅតែមានឥទ្ធិពលហើយអនុប្រធានគ្រាន់តែជាសំឡេងមួយក្នុងចំណោមសំឡេង13នេះទេដូច្នេះអ្វីដែលយើងដែលខ្ញុំនិយាយនេះខ្ញុំថាបើសិនជាចង់ឲ្យមានប្រសិទ្ធភាពទាល់តែកែប្រែបទបញ្ជាផ្ទៃក្នុងនឹងគឺជាកលឹះមួយដ៏សំខាន់បំផុតប៉ុន្តែបើសិនយើងមើលកិច្ចព្រមព្រៀងអត់មានខ្លឹមសារមួយណាដែលចែងថាបទបញ្ជាផ្ទៃក្នុងនឹងត្រូវតែកែរបៀបមិនទេគឺអ្វីដែលព្រមព្រៀងគឺជាព្រមព្រៀងជាលក្ខណៈនយោបាយស្មារតីនយោបាយប៉ុន្តែជាក់ស្ដែងទៅខ្លឹមសាររូបមន្តគឺអត់មានទាល់សោះហើយនឹងគឺជាប្រភពមួយដែលខ្ញុំយល់ថានឹងធ្វើឲ្យមានការឈ្លោះគ្នាបន្តទៅអនាគតឬមួយក៏ការតវ៉ាឬមួយក៏បរាជ័យនៃគណៈបក្សសង្គ្រោះជាតិផងដែរនេះគឺជាអ្វីមួយដែលខ្ញុំព្រួយបារម្ភហើយខ្ញុំថាការពង្រឹងគណៈបក្សប្រឆាំងនៅក្នុងរដ្ឋសភាគឺជាការពង្រឹងដល់ជាតបតៃនឹងការពង្រឹងការជំរុញឲ្យរដ្ឋាភិបាលកុំឲ្យជិះសេះលែងដៃដូចជាកលឹះមួយដ៏សំខាន់សម្រាប់ប្រទេសជាតិយើងនឹងគឺជាអ្វីមួយដែលខ្ញុំព្រួយបារម្ភហើយខ្ញុំតែងតែរុញតាក់ទងរឿងលោកស្រីមូសុខួរលោកយឹមសវណ្ណជាតាមពិតគណៈបកប្រជាជនគ្រាន់តែគាត់បញ្ញាអារម្មណ៍មួយទេគឺគាត់បង្ហាញថាគាត់នៅតែមានអំណាចក្នុងរដ្ឋសភាបើមិនគាត់ចង់ឲ្យបុគ្គលណាជាប់បុគ្គលណាមិនជាប់គឺមិនជាប់ទៅប៉ុណ្ណឹងទេហើយបើយើងមើលមែនទែនជាការលេងសើចនយោបាយមួយដែលចំពោះខ្ញុំគឺគ្មានប្រយោជន៍សម្រាប់ជាតិទេក្នុងនឹងលេងសើចនយោបាយដោយសារអី56សំឡេងបោះគាត់គ្រប់គ្រងហើយអ្នកផ្សេងបោះឆ្នោតមិនគ្រប់គ្រងបានន័យថាក្នុង56សម្លេងនេះខ្ញុំទាយគឺលោកហ៊ុនសែនជាអ្នកបោះឆ្នោតគ្រប់គ្រងជាក្របៃនយោបាយមួយដែលគ្មានប្រយោជន៍ជាតិទាល់សោះបានបាទបាទសូមអរគុណលោកឧបរៈបានពេលនេះខ្ញុំសូមសម្រាប់ផ្លែតបាទប្រិយមិត្តដែលទើបតែចូលរួមស្ដាប់បាទគឺនេះជាកម្មវិធី Hello VOA ប្រចាំខែជាកម្មវិធីសិទ្ធិពលរដ្ឋនិងការបោះឆ្នោតជាមួយលោកឧវិរៈដែលនៅក្នុងពេលនេះយើងវិភាគ32ប្រសិទ្ធភាពនៃរដ្ឋសភារបស់កម្ពុជាថ្មីក្នុងនីតិកាលទី5នេះបាទហើយនៅពេលនេះបាទខ្ញុំចង់សួរលោកភ្ជាប់នឹងចំណុចមុននោះគឺថាក្នុងការដែលមានការបោះឆ្នោតជាអំពីលោកស្រីមូសុខួរនិងលោកយឹមសវណ្ណដែលត្រូវបានគេទទួលស្គាល់ថាជាអ្នកដូចថាគាត់ជាវាគ្មិនដែលបញ្ចេញនេះច្រើនហ្នឹងនៅក្នុងនយោបាយកម្ពុជាហ្នឹងស្រីមុំនៅក្នុងពេលគាត់បានលើកពីចំណុចថាគណៈបព្វប្រឆាំងគាត់អាចដូចថាធ្វើការជជែកដេញដោលខ្លាំងដូច្នេះបាត់តួអង្គដែលមានគាត់មានពួកកែខាងការបញ្ចេញដេញដោលខ្លាំងហ្នឹងនៅក្នុងគណៈកម្មការជំនាញហ្នឹងតើមានផលប៉ះពាល់មិនខ្លះបាទតាមពិតការបោះឆ្នោតទម្លាក់លោកស្រីមូសុខួរលោកនុកជឹមសវណ្ណហ្នឹងគឺជាការបំពេញទៅលើបិទពំព្រៀងស្មារតីនៃកិច្ចពំព្រៀងថ្ងៃទី22រួចទៅហើយជាការលេងល្បែងសាកល្បងមួយរបស់គណៈប្រជាជនចង់ដឹងថាតើគណៈបក្សសង្គ្រោះជាតិប្រតិកម្មរបៀបម៉េចហើយតើអាចរុញពេលទៅឲ្យមានការតានតឹងនៅក្នុងការសម្រេចនៅក្នុងគណៈបក្សប្រជាជនជាប្រភពមួយដែលអាចធ្វើឲ្យប្រឆាឬមួយក៏ឈ្លោះគ្នានៅក្នុងផ្ទៃក្នុងបក្សគណៈបក្សសង្គ្រោះជាតិផងដែរនេះជារូបមន្តចាស់
់មួយដែលខ្ញុំឃើញជាលបាយនយោបាយចាស់មួយដែលតែងតែមានមកខ្ញុំសោកស្ដាយដែរព្រោះអីបើសិនជាការប្រជាស្មារតីកិច្ចព្រមព្រៀងថ្ងៃទី22នេះសំណួរសួរតាហេតុអីបានគណៈបកសង្គ្រោះជាតិយ៉ាងហោចណាស់គូតែទុកតួនាទី2ហ្នឹងជាប្រធានទី2ហ្នឹងឲ្យចំហហើយដាក់ស្នើសុំបេក្ខជនដដែលតាល់តជាប់ទៅអានឹងទៅជាការរឹងនៅគោលចំហដ៏រឹងមាំមួយខ្ញុំតែងតែជាអ្នកឈលលើគោលចំហរឹងមាំពីដើមមកខ្ញុំស្នើសុំមានការចរចាប៉ុន្តែក៏ចរចាលើគោលជំហរជាតិការកំណែតម្រង់ស្ថាប័នសំខាន់ដែលមានខ្លឹមសារលំអិតជាក់ស្ដែងអានឹងគឺជាអ្វីដែលខ្ញុំគ្រប់គ្រងតាំងពីដើមដល់ពេលបច្ចុប្បន្ននេះគឺខ្ញុំនៅតែគ្រប់គ្រងអញ្ចឹងខ្ញុំនៅតែអំពាវនាវឲ្យមានអញ្ចឹងហើយខ្ញុំសោកស្ដាយដែរដែលលបាយនយោបាយមួយនេះត្រូវបានលែងប៉ុន្តែកិច្ចព្រមព្រៀងនឹងគឺចាច្បាស់ណាស់ថាកូតារបស់គណៈបសុគ្រូជាតិគឺមាន5ប្រធានគណៈកម្មការ5ហើយអញ្ចឹងបើសិនជាកូតាដាក់មនុស្សដែលគណៈប្រជាជនយល់ព្រមបាននេះថានឹងមិនមែនជាកូតារបស់គណៈបសុគ្រូជាតិពិតប្រាកដទេអញ្ចឹងជាការពីមួយទៅលើកិច្ចព្រមព្រៀងនឹងហើយខ្ញុំជឿជាក់ថាការធ្វើបែបហ្នឹងគឺធ្វើឲ្យគណៈបកសង្គ្រោះជាតិបង្ហាញពីភាពទន់ខ្សោយរបស់ខ្លួនហើយមិនរឹងនៅគោលចំហររបស់ខ្លួនជារឿងមួយសោកស្ដាយដែរដែលយើងអត់ពង្រឹងនៅយន្តការសភាឲ្យបានរឹងមាំក្នុងកិច្ចព្រមព្រៀងនេះដូចខ្ញុំថាអញ្ចឹងគឺខ្ញុំអត់រំពឹងខ្ញុំជាមនុស្សដែលមានសុទ្ធិទេនិយមអ្នកតាមដានសាប់ខ្ញុំគឺឃើញដឹងថាខ្ញុំជាមនុស្សមានសង្ឃឹមខ្ញុំនៅតែយល់ថាការកែប្រែនឹងមានប៉ុន្តែសំណួរសួរតើតើដូចលោកសភាតបានលើកឡើងពីសំណួរពី Facebook អញ្ចឹងសួរតើតើសំណួរតើនឹងដូររបៀបម៉េចពីដល់នីតិកាលទី5ហើយខ្ញុំថានឹងមានការកែប្រែនឹងមានការដូរប៉ុន្តែការដូរនោះប្រហែលជាមិនដូរមកពីគណៈបព្វជិជនឬមួយគណៈបសុគ្រូជាតិទេប៉ុន្តែការដូរនោះគឺដូរមកពីការកែពីការដូរវប្បធម៌នយោបាយរបស់ប្រជាពលរដ្ឋជាពិសេសដែលមានក្មេងៗកើតក្រោយចំនួនកើតពួកក្មេងចំនួនអពតក្មេងចំនួនអពតឬមួយអ្នកកើតក្រោយចំនួនខ្មែរក្រហមដែលមានសំឡេងខ្លាំងទៅច្រើនទៅនោះគឺជាអ្នកដែលជំរុញឲ្យមានការកែប្រែស្ថានភាពនយោបាយក្នុងប្រទេសកម្ពុជាខ្ញុំមានសង្ឃឹមថាពួកគាត់ជាអ្នករុញទៅមុខមិនរុញទៅជជែកគ្នានឹងឆ្លោះពីរឿងបញ្ហាពីអតីតកាលទេបាទបាទនេះជាចំណុចគួរចាប់អារម្មណ៍មួយបើតាមមុននឹងពិភាក្សាលម្អិតតទៀតខ្ញុំសូមទទួលប្រិមិត្តមានរូបតិចគឺលោកលៀបមកពីខេត្តបាត់ដំបងបាទសូមអញ្ជើញលោកលៀបសូមគោរពញាតិលោកប្រធានសូមគោរពញាតិលោកអូវរៈប្រធានក្រុមប្រឹក្សាពិបាលអង្គការសិទ្ធិមនុស្សកម្ពុជាផងដែរបាទបាទសូមជឿបើសូមជឿជាសំណួរតែម្ដងបាទអរគុណលោកប្រធានខ្ញុំសូមចំណាប់អារម្មណ៍ចំពោះលោកត្រីមូលតពូដែលគណៈបកសុគរជាតិប្រជុំនៅគណៈកម្មការទី8ហើយនិងលោកយិនសវណ្ណគណៈកម្មការទី10ខ្ញុំអបអរសាទរហើយខ្ញុំសប្បាយចិត្តដោយសារតំណាងរាស្ត្រលោកអត់បោះឆ្នោតគាំទ្រទៅលើលោកដីមួយតពូនិងលោកយឹមសវណ្ណពីព្រោះអីកន្លងមកនេះដោយសារតំណាងរាស្ត្រអត់មានឯករាជ្យទេស្ដាប់តែមេបកអញ្ចឹងទោះបីជាបកទាំងទីនេះចរចាគ្នាទឹកព្រមព្រៀងថ្ងៃទី22ខែ7មែនប៉ុន្តែតំណាងរាស្ត្រគាត់មានសិទ្ធិគ្រប់គ្រាន់អភ័យឯករាជ្យគាត់គ្រប់គ្រាន់គាត់មានឯករាជ្យភាពរបស់គាត់គាត់មិនឆ្លាញ់បាយកភិបនត្រីមួយកពូលោកជិនសវណ្ណគឺជាការត្រឹមត្រូវហើយខ្ញុំឃើញថាសភាចាប់ដើមមានប្រសិទ្ធភាពហើយមិនបាច់មិនបានស្ដាប់មេបកតរទៀតទេគឺថាគាត់មានឯករាជ្យភាពរបស់គាត់ហើយទីទីខ្ញុំគ្រប់គ្រងចំពោះសភាដែលគាត់ចេះបែងចែកអំណាចរបស់គាត់ដើម្បីរកសេចក្តីសុខដើម្បីចម្រើនរបស់ប្រជាជាតិហើយមួយទៀតគឺខ្ញុំចាំមើលតើរដ្ឋសភាអ្នកតំណាងរាស្ត្រទាំងអស់ក្រោយពីសុខចូលគ្នាហើយតើអាចយកបញ្ហាវិបត្តិគ្មានទីផ្សារកសិផលរបស់កសិករជំនួសដីធ្លីការបំពេញផ្លាច់ទៅឈើយកមកដាក់ដើម្បីអនុម័តក្នុងវត្តភាបានដែរទេហើយមួយទៀតគឺថាខ្ញុំចង់មើលថាតើគណៈបកសង្គ្រោះជាតិដែលដស្រែកអំពីដីធ្លីរឿងកាប់ព្រៃឈើរឿងបាត់ទីផ្សារអីចឹងតើនៅពេលដែលគាត់ចូលសភាហ្នឹងគាត់យកបញ្ហាហ្នឹងមកនិយាយក្នុងរដ្ឋសភាដែរទេសំខាន់នោះរឿងអំពើពុករលួយអំពើពុករលួយតើដែលស្ដាយពីគាត់កាន់គណៈកម្មការអំពើពុករលួយហើយតើគាត់អាចមានប្រសិទ្ធភាពទឹកមាត់ប្រៃចំពោះរដ្ឋាភិបាលដែរទេហើយខ្ញុំសូមជួយសំណួរលោកឧបរៈចុងក្រោយថានៅពេលណាដែលលោកហេងចំណិនដែលលោកបាត់បង់ជាប្រធានដោយប្រកាសចៃដន្យណាមួយតើលោកកម្មសខាអនុជនទី1អាចឡើងជាប្រធានរដ្ឋាភិបាលបានដែរឬទេខ្ញុំបាទម៉ាងលៀបពីខេត្តបាត់ដំបងសូមអរគុណសូមជម្រាបលោកបាទបាទបាទអូសូមអូនលើកឃើញថាគាត់មានសំណួរច្រើនហើយសំណួរមួយចំនួនដែល
ជាប់តែតឹងខ្ញុំចង់សួរច្បាច់លោកថងនេះដោយសារលោកមុននឹងបញ្ចប់អំពីរឿងថាមានបរិបត្តិនយោបាយនៅក្នុងប្រទេសកម្ពុជាមានការផ្លាស់ប្ដូរដោយសាធារណមតិគឺជាពិសេសក្នុងចំណោមយុវជននឹងការរំពឹងទុករបស់យុវជននឹងពីអ្នកនយោបាយពីតំណាងរាស្ត្រមានការកើនឡើងជាងមុនហើយចំណុចនេះដែលខ្ញុំចង់សួរដែរបើយើងប្រៀបធៀបនីតិកាលទី4កន្លងមកហើយនីតិកាលទី2នេះតើអ្នកណាជាអ្នកដូចថានៅក្នុងភាសាអង់គ្លេសថា check and balance មើលតលភាពនយោបាយនៃរដ្ឋសភាជាតិហ្នឹងហើយមួយទៀតគឺថាជាក់ស្ដែងបើដូចថាកិច្ចការរបស់តំណាងរាស្ត្រតែម្ដងឧទាហរណ៍ដូចបញ្ហាដីធ្លីឬបញ្ហាផ្សេងៗដែលលោកបានលើកឡើងហ្នឹងតាមដែលលោកវិរៈប្រមាណមើលថាតើការងាររបស់អ្នកតំណាងរាស្ត្រមានការផ្លាស់ប្ដូរអ្វីខ្លះពីអាណត្តិមុនដោយលើកនេះឧទាហរណ៍ដូចថាអ្នកដែលតាមដានតាម Facebook ឬយុវជនជាដើមគាត់មានការរំពឹងទុកថាចង់ប្រហែលជាចង់ជួបអ្នកតំណាងរាស្ត្រជាញឹកញាប់ជាងមុនហើយចង់ឃើញដូចថាបានផលជាក់ស្ដែងតែម្ដងតើលោកគិតថាចំណុចហ្នឹងនឹងមានការផ្លាស់ប្ដូរយ៉ាងម៉េចបាទទីមួយខ្ញុំសូមឆ្លើយអញ្ចេះតកតងរឿងស្ថានភាពនយោបាយបរិបត្តិនយោបាយនៅក្នុងប្រទេសកម្ពុជានៅពេលបច្ចុប្បន្ននេះគឺគណៈបកប្រជាជននឹងយកចិត្តទុកដាក់បាននៃរដ្ឋាភិបាលផងដែរនឹងយកចិត្តទុកដាក់ជាងមុនជាងពេលណាណាទាំងអស់មិនមែនដោយអំណាចគណៈបកសង្គ្រោះជាតិនៅក្នុងសភាទេប៉ុន្តែដោយសារគាត់ខ្លាចចាញ់ហើយក៏ខ្លាចការធ្វើបាតកម្មឬមួយក៏ការចលនាមហាជនឬមួយចលនាប្រជាពលរដ្ឋនៅតាមដងផ្លូវរបស់ប្រជាពលរដ្ឋអញ្ចឹងការយកចិត្តទុកដាក់នេះគឺឆ្លើយតបទៅលើការកែប្រែនៅស្ថានភាពនយោបាយឬមួយបរិបត្តិនយោបាយក្នុងប្រទេសកម្ពុជាដូចខ្ញុំថាអញ្ចឹងគឺតកតងរឿងឥឡូវនេះគឺមានយុវជនច្រើនជាងមុនឥឡូវយើងមើលពីគាត់ទៅមើលឧទាហរណ៍មួយដ៏ខ្លីតកតងរឿងនីតិកាលមុននិងការបោះឆ្នោតមុននិងការបោះឆ្នោតឥឡូវនេះការបោះឆ្នោតមុននៅឆ្នាំ2008គឺនៅពេល2008នោះមនុស្សដែលកើតក្រោយចំនួនខ្មែរក្រហមភាគច្រើនគាត់កើតក្នុងទសវត្ស80គឺគាត់ទើបចាប់ដើមពីអាយុ20ទៅ25គឺបានន័យថាគាត់មិនសូវជាអ្នកគាត់ចាប់ដើមមានសិទ្ធិបោះឆ្នោតប៉ុន្តែមិនជាអ្នកចូលរួមសកម្មឬមួយក៏គ្មានតួនាទីជាអ្នកដឹកនាំទេគាត់ក្នុងការងារក៏គាត់ទៅឋានៈទាបក៏បើគាត់ជារដ្ឋគណៈរោស៊ីក៏គាត់មិនទាន់ជាតកាយឬមួយក៏អ្នកមិនអត្តពលនេះយើងនិយាយពីទូទៅប៉ុន្តែនៅអាណត្តិនេះគឺ5ឆ្នាំក្រោយមកគាត់ចាប់ដើមដល់វ័យ30គឺមនុស្សចាប់ដើមពេញវ័យចាប់ដើមជាអ្នកមានជីវៈត្រឹមមានអាជីពត្រឹមត្រូវអាចឈានទៅដល់ការដឹកនាំនៅក្នុងស្ថាប័នរៀងខ្លួនអាចជោគជ័យក្នុងការរោស៊ីអាចមានគ្រួសារទៀតអញ្ចឹងផ្លាត់កំណើតរបស់គាត់គឺក៏ដូរពីមនុស្សដែលនៅលីវទៅជាអ្នកមានគ្រួសារណាអ្នកដែលគិតពីសង្គមអ្នកដែលគិតពីបញ្ហាផ្សេងៗអញ្ចឹងគាត់ចាប់តាមចូលរួមទៀមទានៅរឿងជាច្រើនដែលខ្ញុំថាអ្នកនយោបាយគណៈបកនយោបាយត្រូវតែឆ្លើយតបត្រូវតែយកចិត្តទុកដាក់ចំពោះការទៀមទាហើយឥឡូវនេះយើងមើលមួយទៀតដែលតកតងរឿង check and balance ជាមួយការប្រតិទល់រយៈភាពអំណាចនេះដោយសារការដូរនៅប្រជាពលរដ្ឋផងហើយនឹងការដែលកើនឡើងនៅ Facebook ការកើនឡើងនៅការប្រើប្រព័ន្ធ YouTube អ៊ីនធឺណិតនិងបណ្ដាញផ្សេងនេះឥឡូវយើងឃើញសូម្បីតែវចុក៏មានការបើកចំហជាមុនទូរទស្សន៍ក៏ហាក់ដូចមានបើកចំហជាមុនបន្តិចបន្តួចអញ្ចឹងការកើនឡើងទាំងឡាយនេះគឺបង្ខំឲ្យអ្នកនយោបាយត្រូវតែឆ្លើយតបហើយខ្ញុំមើលទៅព័ត៌មាននៅពេលបច្ចុប្បន្ននេះគឺលក្ខពិបាកជាងមុនឆ្ងាយណាស់ដូចអញ្ចឹងហើយការរំលោភទៅលើសិទ្ធិមនុស្សឬមួយក៏ការអំពើពុករលួយមួយចំនួនគឺចាប់បានត្រូវបានបើកកបើកចំហអញ្ចឹងជាការជំរុញឲ្យអ្នកនយោបាយនិងគណៈបកនយោបាយឆ្លើយតបផងដែរនេះគឺជារឿងមួយដែលយើងគួរទាំងអស់គ្នាគួរមានសង្ឃឹមផងដែរបាទខ្ញុំចង់សួរលោកឲ្យជាក់ស្ដែងតែម្ដងដូចលោកលៀបបានលើកអំពីករណីគណៈកម្មការថ្មីដែលបង្កើតហ្នឹងគឺអំពើប្រឆាំងអំពើពុករលួយតើលោកប្រមាណមើលថាពួកគណៈកម្មការថ្មីនឹងត្រូវដឹកនាំដោយប្រធានដោយគណៈបកសង្គ្រោះជាតិជាប្រធានគណៈកម្មការនោះតើលោកអាចលើកករណីហ្នឹងមួយជាឧទាហរណ៍តើគាត់លោករំពឹងថានឹងមានប្រសិទ្ធភាពយ៉ាងម៉េចបាទគណៈបកសង្គ្រោះជាតិគាត់មានបញ្ហាជាយុទ្ធសាស្ត្រគាត់មានបញ្ហាមួយទី1គាត់ធ្លាប់អំណះអំណាងឬមួយសន្យាជាមួយអ្នកគ្រប់គ្រងគាត់ខ្ពស់ដោយសារអញ្ចឹងហើយនៅពេលដែលមានកិច្ចព្រមព្រៀងនេះដែលទៀបជាងការសន្យារបស់គាត់គាត់ត្រូវប្រាប់អ្នកគ្រប់គ្រងរបស់គាត់ថាគាត់ចូលសភានេះដើម្បីផលប្រយោជន៍ជាតិដោយសារគាត់ចាប់ដើមមានឥទ្ធិពលក្នុងប្រើប្រាស់តួនាទីនៅក្នុងរដ្ឋសភាដើម្បីកែប្រែប្រឆាំងនៅអំពើពុករលួយនិងកែប្រែបញ្ហាសិទ្ធិមនុស្សជាច្រើនហ្នឹងគាត់និយាយអញ្ចឹងណាតេតងសូម្បីតែខ្ញុំលើកឡើងតេតងរឿងអនុប្រធានទី1ជាដើមអញ្ចឹងទៅតេតងគណៈកម្មការប្រឆាំងអំពើពុករលួយប៉ុន្តែជាក់ស្ដែងយើងមើលពីបទបញ្ជាផ្ទៃក្នុងនៃរដ្ឋសភាគណៈកម្មការប្រឆាំងនៅអំពើពុករលួយអត់មានដំណា
ាចពិតប្រាកដទេបើសិនយើងមើលមែនតើអំណាចគឺនៅអ្នកសម្លេងភាគច្រើននៅក្នុងសភាបាននៃគណៈបកកាន់អំណាចហើយតាមពិតរូបមន្តហ្នឹងក៏មិនមែនខុសដែរប៉ុន្តែខុសត្រង់ថាតើគណៈបកសង្គ្រោះជាតិនឹងប្រាប់ប្រជាពលរដ្ឋយ៉ាងម៉េចបើសិនជាគាត់ប្រាប់ថាគាត់នឹងចូលទៅដើម្បីជួយបោះសម្អាតអំពើពុករលួយក្នុងប្រទេសកម្ពុជាអាហ្នឹងគឺគាត់នឹងមានបញ្ហាដោយសារចុះបើសិនជាគាត់ធ្វើអត់បានហើយចេះស្រែងគាត់អត់ធ្វើអត់បានទេព្រោះគាត់មានអំណាចហ្នឹងគឺនៅក្នុងគណៈបកប្រជាជនបើគណៈបកប្រជាជនចង់ធ្វើគឺគណៈបកប្រជាជនធ្វើបានប៉ុន្តែគណៈបកប្រជាជនមិនចង់ធ្វើគឺអំពើពុករលួយនៅដដែលប៉ុន្តែចុះបើសិនជាអំពើពុករលួយនៅដដែលតើតើអ្នកណាគេជាអ្នកទទួលខុសបើសិនទទួលត្រូវងាយស្រួលទេអ្នកម្នាក់ម្នាក់ចាប់ដើមទទួលត្រូវប៉ុន្តែចុះទទួលខុសបើសិនជាគណៈបកប្រជាជនកាលពីដើមគាត់គ្រប់គ្រងគ្រប់កន្លែងទាំងអស់គឺងាយស្រួលហើយយើងនឹងតែគណៈបកប្រជាជនជាអ្នកទទួលខុសប៉ុន្តែឥឡូវនេះគណៈបកសង្គ្រោះជាតិជាប្រធានគណៈកម្មការបោះសម្អាតប្រឆាំងអំពើពុករលួយអញ្ចឹងតើតើគណៈបកសង្គ្រោះជាតិជាអ្នកបរាជ័យតើតោងរឿងអំពើពុករលួយក្នុងប្រទេសកម្ពុជាឬមួយយ៉ាងម៉េចអានេះគឺជារឿងមួយអញ្ចឹងនៅក្នុងភាសាអង់គ្លេសហៅថា manage expectation ការគ្រប់គ្រងភាពរំពឹងទុករបស់អ្នកគ្រប់គ្រងរបស់ខ្លួនគឺជារឿងមួយសំខាន់សម្រាប់អ្នកនយោបាយបាទបាទសម្រាប់មកផ្លែសិនបាទបាទនៅពេលនេះយើងពិភាក្សាគ្នាបន្តនៅក្នុងកម្មវិធី Hello VOA អំពីប្រសិទ្ធភាពរបស់រដ្ឋសភានីតិកាលទី5នេះបាទហើយភ្ជាប់នឹងចំណុចមុននេះដែលលោកមានប្រសាសន៍រឿងបើសិនជាប្រសិទ្ធភាពដូចថាលោកផ្អែកទៅលើគន្លឹះសំខាន់គឺនៅក្នុងបទបញ្ជាផ្ទៃក្នុងរបស់រដ្ឋសំទោសមិនមែនប្រសិទ្ធភាពគឺរដ្ឋសភាបទបញ្ជាផ្ទៃក្នុងរដ្ឋសភាហ្នឹងហើយកាលណាដូចថាអំណាចរបស់គណៈបកប្រឆាំងដែលចូលនោះគឺមានកម្រិតដូចថាអធិបុលរបស់គាត់មានកម្រិតពួកគាត់នៅក្នុងបណ្ឌិតផ្ទៃក្នុងហ្នឹងដូច្នេះប៉ុន្តែលោកមានសិទ្ធិទៅសុតិធិនិយមថាប្រជាបរតនិងសាធិមតិមានអធិបុលខ្លាំងជាងមុនដើម្បីដូចថាដាក់សម្ពាធទៅតំណាងរាស្ត្រពីគណៈបកទាំងពីរហ្នឹងឲ្យដូចថាធ្វើកិច្ចការបានសម្រេចបាទក៏ប៉ុន្តែករណីដែលឧទាហរណ៍ករណីអំពើពុករលួយហ្នឹងបើសិនជាដូចលោកមានប្រសាសន៍មុនហ្នឹងបើសិនជាអត់ទៅរួចតើសាធារណមតិគាត់មានអធិបុលយ៉ាងម៉េចឬមានស្ថាប័នអ្វីផ្សេងទៀតដែលអាចជួយធានាមុននឹងយើងនិយាយរឿងថាដូចថាទាំងគណៈបកទាំងពីរគឺខ្លាចចាញ់ឆ្នោតនៅ2018ប៉ុន្តែទម្រាំដល់ពេលនេះតើក្នុងរយៈពេលប្រមាណឆ្នាំទៅមុខទៀតតើអ្នកណាជាអ្នកអាចជាស្ថាប័នឬជាពលរដ្ឋដែលអាចធានាដល់ប្រសិទ្ធភាពរបស់រដ្ឋាភិបាលដែរបាទបើឧទាហរណ៍ករណីបើសិនជាអនុវត្តអត់បានរឿងអំពើពុករលួយបាទទីមួយយើងមើលពីទួនាទីនៃគណៈបកប្រឆាំងតាមគណៈកៈហើយនិងគណៈបកកណ្ដាលតាមពិតគណៈបកកណ្ដាលគាត់មានសិទ្ធិក្នុងការមានអំណាចបានន័យថាគាត់មានគោលនយោបាយរបស់គាត់គាត់យកទៅអនុវត្តហើយគណៈបកប្រឆាំងជាអ្នកមានសិទ្ធិឆ្លោះបង្ចាំងពីគោលនយោបាយបាននេះផ្នែកកម្រិតហ្នឹងហើយនឹងការអនុវត្តរបស់គណៈបកកណ្ដាលអំណាចអញ្ចឹងគាត់មានសិទ្ធិប៉ុណ្្នឹងទេការឆ្លោះបង្ចាំងនេះគឺជាការប្រកួតប្រជែងមួយឆ្លោះបង្ចាំងដូចយើងអួតគ្នាជាមួយនឹងពីរូបត្រីក្រមអួតគ្នាដើម្បីឲ្យគេមើលអញ្ចឹងតើប្រជាប្រដ្ឋនោះជាអ្នកម្ចាស់ឆ្នោតនោះជាអ្នកតាមដានជាអ្នកមើលថាតើគណៈបកណាមានគំនិតល្អជាងហើយបើសិនជាគណៈបកកណ្ដាលអំណាចគាត់ធ្វើទៅល្អជាងអញ្ចឹងអាហ្នឹងគឺឬមួយគាត់មានទំនុកចិត្តឬមួយក៏ផ្នែកកម្រិតរបស់គាត់ល្អហើយគាត់ធ្វើទៅបានជោគជ័យអាហ្នឹងប្រជាប្រដ្ឋរបស់អត់ទេហើយអញ្ចឹងបានធ្វើម៉េចបាននៃតកណៈបកកណ្ដាលគាត់មានសិទ្ធិក្នុងការអនុវត្តគោលនយោបាយរបស់គាត់ដរាបណាឲ្យតគោលនយោបាយទាំងឡាយនឹងស្របទៅនឹងរដ្ឋធម្មនុញ្ញហើយគណៈបកប្រឆាំងគាត់មានសិទ្ធិក្នុងការប្រកួតប្រជែងដើម្បីជាជំរើសមួយសម្រាប់អ្នកបោះឆ្នោតទៅប៉ុណ្្នឹងទេគឺយើងចង់បានទៅប៉ុណ្្នឹងទេហើយប្រជាពលរដ្ឋជាអ្នកតាមដានគ្រប់ពេលវេលាទាំងអស់នោះគឺត្រូវតែព្យាយាមទទួលខុសត្រូវចំពោះភារកិច្ចក្នុងការតាមដានហើយនឹងទៀមទីឲ្យអ្នកនយោបាយនឹងគាត់ធ្វើតាមយើងហើយនឹងធ្វើម៉េចធ្វើការសម្រេចចិត្តឲ្យបានត្រឹមត្រូវនៅពេលដែលឈានទៅដល់ការបោះឆ្នោតប៉ុន្តែពីដើមមកអ្នកនយោបាយក៏ទាយថាប្រជាប្រដ្ឋខ្មែរយើងភ្លេចច្រើនថាភ្លេចអញ្ចឹងពីដើមមកក៏ទាយត្រូវប៉ុន្តែឥឡូវនេះខ្ញុំសង្ឃឹមថាប្រជាប្រដ្ឋរបស់យើងមិនប្រហាភ្លេចដូចមុនទេបាទបាទអញ្ចឹងបើអាចខ្ញុំអាចសង្ខេបចំណុចរបស់លោកគឺថាលោកមានដូចជាសុទ្ធតែនិយមដោយប្រុងប្រយ័ត្នដែរគឺថាគណៈបព្វឆាំងគាត់អាចមានអធិបុលច្រើនជាងមុនដែរដូចថាបើយើងនិយាយនីតិកាលទី5ហ្នឹងក៏ប៉ុន្តែអ្វីៗវានៅមានកម្រិតប៉ុន្តែអ្វីដែលថ្មីមួយដែលលោកសង្ឃឹមនោះគឺសាធារណមតិនិងប្រជាជននឹងគឺមានអធិបុលច្រើនជាងមុនក្នុងការធានាឲ្យរដ្ឋសភានឹងអាចមានប្រសិទ្ធភាពលោកយើងសល់ប្រហែល30វិនាទីលោកមានអ្វីជាចុងក្រោយបាទមុននឹងចាប់កម្មវិធីខ្ញុំសូមឆ្លើយសំណួរដ៏ខ្លីរបស់លោកលៀបតទៅរឿងលោកហេងសំរិនបើសិនលោកហេងសំរិនឈប់ទៅតើលោកកឹមសខាធ្វើឲ្យជាប្រធានចម្លើយថាអត់ទេកូតាប្រធាននឹងគឺកូតាគណៈបក
កាន់អំណាចជាអ្នកសម្រាប់ជាអ្នកមានអំណាចក្នុងការសម្រេចដូច្នេះបើបោះឆ្នោតទៅគឺមិនជាប់គណៈបកប្រឆាំងទេគឺជាប់មកពីបុគ្គលដែលជាបេក្ខជនមកពីគណៈបកកាន់អំណាចហើយអានេះគឺភាពជាក់ស្ដែងចង់មិនចង់គឺត្រូវតែអញ្ចឹងបាទបាទបាទសូមអរគុណលោកឧបរៈបាទដោយសារយើងសតពេលតែតែនេះខ្ញុំសូមជាសាយលោកនិងប្រិមត្តអ្នកស្ដាប់បើប៉ះសិនបើប្រិមត្តខកខានអាចចូលទៅស្ដាប់ឡើងវិញនៅគេហទំព័រ khmer.voanews.com/hellovoa បាទខ្ញុំសូមអរគុណលោកឧវរៈជាច្រើនបាទក៏ដូចជាអរគុណប្រិមត្តផងដែរបាទបាទសូមអរគុណជំរាបលាបាទបាទជំរាបលា